Okay សួស្តីអស់គ្នាថ្ងៃនេះល្ងាចហើយភ្លៀងទៀតហើយបស្អាតមកតាំងពីកំពង់ឆ្នាំងអូន បាទ រៀនហាត់នេះបាន ទី11 ទី11នេះអស់នេះដោយសារតែគាត់មានបញ្ហារឿងប្រឈុយគាត់ទៅរឿងប្រឈុយគាត់នេះនេះឃើញទេប្រឈុយគាត់វាដុះនៅលើច្រមុះតែម្ដងអញ្ចឹងថ្ងៃហ្នឹងគាត់សម្រាប់មកកាត់ចេញហើយគាត់មានទាំងអាឬប្រឈុយដែលកាត់ឲ្យនៅសល់ណាអញ្ចឹងមកខាង MD គឺយើងកាត់ចេញជូនគាត់អញ្ចឹងណាអញ្ចឹងសម្រាប់ការកាត់ប្រឈុយនៅ MD គឺយើងធានាជូនសុវត្ថិភាពនិងអត់ដោះមកវិញជារៀងរហូតអញ្ចឹងចាំមើល10នាទីក្រោយធានាថាស្អាតហ្មងកាត់ឲ្យស្អាតឆាញ់ហ្មង មិនថាបញ្ជួយដោះបញ្ជួយសាច់អាចរុយស្នាមអុចខ្មៅសិតតែអាចយកចេញបានយ៉ាងស្អាតនៅ MD ព្រោះថាមុនអ្នកនរគ្នាធ្វើអ្វីមួយនៅ MD សិតតែមានគ្រូពេទ្យពិភាក្សានិងពិនិត្យយ៉ាងល្អិតល្អន់មុនពេលធ្វើហើយអ្នកខ្លះគាត់ឆ្ងល់ថាពេលធ្វើអញ្ចឹងត្រូវយកសាច់នឹងទៅមើលអត់អ្នកនរគ្នាបើសិនជាបញ្ជួយនឹងធំរីកសាច់ខ្លាំងហើយសន្តានមិនសូវល្អលោកគ្រូនឹង recommend ឲ្យយកទៅមើលសាច់ដែលគេហៅថាការវិភាគសាច់ណាចង់នឹងសាច់កាយឬស្លូតប៉ុន្តែបើសិនជាតម្រងបញ្ជួយនឹងមើលទៅស្អាតលោកគ្រូអាចកាត់ចេញបានលោកគ្រូកាត់ចេញភ្លាមតែម្ដងអញ្ចឹងបាច់បារម្ភអ្នកនរគ្នាដោយសារតែ MD មានគ្រូពេទ្យបកកែម៉ាស៊ីនទំនើបជាមួយនឹងថ្នាំបណ្ដុះសាច់ល្អអញ្ចឹងបន្ទាប់ពីលាបហើយគឺវាដុះសាច់មកវិញពេញស្មាហើយអត់មានស្នាមទេ។